លោកមកជួបទស្សនាដោយបាទលើកទីពីរទៅកាបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ100%ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានម៉ាយ៉ៃអូននេះគឺឈឺណាស់មកបងជ្នាក់គ្រីបានីបងគិតថាអូនគូតែសម្រាប់បន្តិចសិនតណាបានក៏ដើររួចដែរអត់នេះអើយបងដែននេះបងដែនដែរបងតណាបងដែនអើយជួយបងដែនបងដែនចាំខ្ញុំផងបងដែនម៉ាជីបណែម៉ាជីបអូនអន់ចិត្តជាមួយរបស់មែនទេមានណាអូនគ្រាន់តែអត់សិនស្រួលខ្លួនចង់តែអង្គុយក្នុងឡានមុនអូនស្រួលខ្លួនណាចាអំបញ្ញមិញនេះបងស្មានថាអូនអន់ចិត្តជាមួយនឹងបងតាម៉ាជីបបងសូមស្បាត់ទៅចុះថាមួយជីវិតនេះបងស្រឡាញ់តាអូនម្នាក់គុណចាអូនដឹងអូនជាបងបើសិនជាអូនចង់ទៅអង្គុយនៅក្នុងឡានមែននោះមិនអីទេណាបងជូនអូនទៅបានអញ្ចឹងទេតោះ
ូនសរសើរពីសំណាងរបស់ខ្លួនអញខ្លាំងណាស់ដែលបានបងជាស្វាមីដ៏ល្អយល់ពីចិត្តអូនហើយនឹងយល់ពីអារម្មណ៍របស់អូនបងសូមសន្យានឹងខ្លួនឯងថាបងនឹងមើលថែរក្សាអូនឲ្យបានល្អជាទីបំផុតមិនឲ្យអូនពិបាកទេសូមជួយត្រៃអផងណាភារកិច្ចរបស់លោកមានផ្ទៃពោះអត់ទេអូនមិនអាចញ៉ាំកាហ្វេបានទេណាតែអូនញ៉ាំរដងមានកាត់អីណាណែមកយីពេតបាននិយាយប្រាប់បងថាអូនខ្សោយដូច្នេះអូនមិនអាចញ៉ាំកាហ្វេបានទេវាអាចធ្វើឲ្យអូនញ័រទ្រូងណាឥឡូវអញ្ចេះចុះណែយើងទៅមើលរបស់ផ្សេងក្រែងលោមានអ្វីផ្លែកដាក់អូនចង់ញ៉ាំអូខេតោះមកប្រយ័ត្នផងណាច្រាញ់ណាស់ច្រាញ់ណាស់មីជាបងដែរគាត់ចឹងដែរតាមវាសបំណាស់ចាំមើលតែយើងចាប់មកដេតបានតើនាងឯងមិនជាបានប្រមាណទៀតទេនៅនិញតានេះមិញខំតរោនៅក្នុងផ្ទះនោះហោវាមិនឃើញស្រាប់តែលើមកនៅខាងក្រៅនេះសោះចប់មិញមិញសម្រាប់លក់ស្រួលអានអូយក្មួយហើយដាក់ទៅភ្លឹងលក់ឆឹងតម្ងណាក្មួយនិយាយអញ្ចឹងណែក្មួយដេតទៅធ្វើការហើយអូបងដេតគាត់ទៅធ្វើការហើយអេក្មួយយ៉ាថ្ងៃនេះមីងចង់ពិសាយដែរបាច់ខ្វល់ពីរឿងមីងទេស្អីក៏បានដែរតែអអញ្ចេះនេះក្មួយដេតគេមានដែររំលឹកពីរឿងឪពុករបស់គេដែរអត់អត់ដែរទេមីងឪពុកដេតនិងឪពុកដាននេះគេជាបងប្អូនបង្កើតនឹងគ្នាតែឪពុកដេតនឹងបានចេញទៅរៀននៅអាមេរិកកាំងពីជំនាន់លន់នល់ឆ្នាំ1975ម៉េះគឺគេចេញនៅថ្ងៃ4-17មេសាប៉ុលពតក៏បានចូលមកតាំងពីពេលនោះមកយើងក៏បាត់ទំនាក់ទំនងជាមួយគ្នារហូតមកអញ្ចឹងមានន័យថាគាត់នៅរស់ទេមីងមិញអត់ដឹងថាគាត់នៅរស់ឬស្លាប់ទេក៏ប៉ុន្តែបាត់ដំណឹងគាត់ឈឹងតាមដានគូរបស់ថាតាមទិព្វរបស់ខាងនេះបានរាយ
ពូវារត់បាត់ហើយ